សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីគឺការជិះឡានក្រុងទៅលេងនៅកោះស្តេចតែមិនត្រឹមតែប៉ុណ្្នឹងទេគឺខ្ញុំនឹងជិះទូកទៅលេងនៅកោះអំពិលមួយទៀតសម្រាប់ការទៅលេងនៅកោះស្តេចជាទូទៅគួរចំណាយពេល2យប់ឡើងទៅទៅដើរលេងបានច្រើនកន្លែងអញ្ចឹងនេះជាវីដេអូពិសេសសម្រាប់អ្នកដែលចង់ទៅលេងកោះស្តេចតែមិនដឹងថាជិះអីទៅមិនស្គាល់កន្លែងញ៉ាំអីមិនស្គាល់កន្លែងគេងសំខាន់អត់ដឹងថាគួរត្រៀមលុយប៉ុន្មានសម្រាប់ទៅលេងអញ្ចឹងចង់ដឹងថាដំណើរកម្សាន្តនេះមានអ្វីពិសេសខ្លះតោះឥឡូវយើងទៅទស្សនាវីដេអូនឹងទាំងអស់គ្នាជាដំបូងខ្ញុំត្រូវជិះក្រេតទៅបេនឡានក្រុងជាមុនសិនឡានក្រុងទៅក៏ស្ដាច់មួយសម្បត14ដុល្លារកាឡាគេជិះតាមផ្លូវល្បឿនលឿនសម្រាប់ម៉ោងឡានចេញវិញមានម៉ោង8ព្រឹកនិងម៉ោង2រសៀលពេលមកវិញក៏ដូចគ្នាដែរអញ្ចឹងអ្នកដែលមានកម្រោងចង់ទៅលេងគួរតែកក់សំបុត្រឡានក្រុងឲ្យបានមុនជៀសវាងពិបាករកកន្លែងអង្គុយដូចខ្ញុំអញ្ចឹងខ្ញុំកក់កៅអីអត់បានចុះគ្នាទេដោយសារតែពេញអញ្ចឹងមួយមុខមួយក្រោយពេលទៅហ្នឹងឡានខ្ញុំមានគ្នា2ក្រុមកក់ហើយមានគ្នាគេ2នាក់ cancel អត់មកវិញអញ្ចឹងសំណាងរបស់ពួកខ្ញុំដែរដែលបានមកអង្គុយជិតគ្នាវិញនៅម៉ោង 12:40 យើងក៏បានមកដល់ផែកោះស្ដាច់សម្រាប់ទូកជិះពីផែកោះស្ដាច់ជាទូទៅម្នាក់គេគិត 5,000 រៀលតែសម្រាប់ខ្ញុំមានទូខាង resort គាត់បានមកយកស្រាប់អញ្ចឹងយើងក៏នាំគ្នាយកឲ្យបានឡើងផែហើយជីទូទៅកាន់ resort ពីផែទៅកោះស្ដេចចំណាយពេលមិនដល់10នាទីទេឥឡូវខ្ញុំបានមកដល់ resort ដែលខ្ញុំបានកក់ហើយក្រោយពេលឡើងទូហើយគេក៏ជួយយកបានហើយពួកខ្ញុំក៏នាំគ្នាទៅ check in នៅ lobby យើងទទួលបាន breakfast មានកូប៉ុង2កាត scan ចូលបន្ទប់1និង welcome drink 2កែវអង្គុយចាំមកសទូក៏ដល់ពេល check in ហើយនាំគ្នាប្រមូលបានដាក់ឡានអង្គុយទៅបន្ទប់តែអត់តន់អាចចូលមើលបន្ទប់ទេយើងទៅជួលកង់នៅរីសតហើយជិះទៅញ៉ាំអីនៅក្នុងភូមិសិនពីរីសតទៅក្នុងភូមិគឺអត់ឆ្ងាយម៉ាណេយើងអាចជិះកង់លេងតាមផ្លូវមកទៅសិភារីសតនិងទស្សនាភូមិកោះស្ដេចមួយនេះបាននៅលើកោះយើងអាចស្វែងរកកន្លែងគេងដែលមានតម្លៃសមរម្យចាប់ពី15ដុល្លារឡើងទៅជាទូទៅមានប្រភេទជាលក្ខណៈបោះតង់បែបផ្ទះសំណាក់បែបបន្ទប់តូចធំក្រែ1ក្រែ2ក្រែ3ឬក៏ផ្ទះលំហែបែបឯកជនហើយក៏មានដូចជារីសតខ្នាតតូចហើយនិងរីសតខ្នាតធំនិយាយទៅមានច្រើនជម្រើសខ្លាំងមែនទែនសម្រាប់អ្នកទាំងអស់គ្នាដែលចង់មកលេងឥឡូវខ្ញុំណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់កន្លែងមួយអាហារខ្ញុំមួយកន្លែងដែលគាត់លក់នៅចិត្តរោងចក្រតកកសំខាន់ណាស់មកក៏ស្ដេចហោដងគឺអត់ដែរចោលទេថ្ងៃនេះដែរគឺខ្ញុំកំមង់បាយឆាគ្រឿងសមុទ្រនិយាយទៅគឺជាតិហ្មងជាមួយនឹងគ្រឿងសមុទ្រស្រស់ស្អាតហើយនេះវិញមិត្តភ័ក្ដិថ្មីរបស់ខ្ញុំនិយាយទៅមុខខ្ជូតរស់រាយខ្លាំងមែនតែនមានមាត់ធំហើយក្បាលវិញក៏ធំដែរបន្ទាប់ពីញ៉ាំអីហើយខ្ញុំក៏ឈៀងចូលទៅកន្លែងលក់ម្ហូបទិញបន្លែបន្តិចដើម្បីយកទៅញ៉ាំជាមួយសាច់អាំងពួកហើយក៏នោះគ្នាជីកង់ទៅលេងពេញភូមិនៅភូមិក៏ស្ដេចនេះមានស្ទើរគ្រប់មុខតាំងពីលក់ថ្នាំកន្លែងលក់គ្រឿងសមុទ្រម្ហូបអាហារនិងភេសជ្ជៈជាដើមឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅលេងកោះមួយដែលស្ថិតនៅជិតកោះស្ដេចនោះគឺមានឈ្មោះថាកោះសមុទ្រឬកោះរីករាយសម្រាប់ទូកម្នាក់គឺគេគិត10,000រៀលទាំងទៅទាំងមកយើងអាចយកអាហារឬភេសជ្ជៈទៅញ៉ាំនៅលើកោះនឹងបានអ្វីដែលពិសេសគឺកោះនេះមានឆ្នេរស្អាតងាយស្រួលងូតទឹកលេងហើយសម្បូរទៅដោយផ្កាថ្មបើបានមកជិះជែកជុំមិត្តភ័ក្តិនៅនេះវិញគឺដឹងតែសុវត្ថិហ្មងឥឡូវយើងត្រឡប់មករីសតវិញហើយយើងចូលទៅក្នុងបន្ទប់ហើយសម្រាកបន្តិចហើយយើងទៅត្រាំទឹកនៅអាងលេងហើយមើលទេសភាព fresh បែបអីចឹងណាយើងបន្តមកទៀតយើងក៏ចាប់ផ្ដើមដោអាងហើយយើងដោវគ្គ room 2ឲ្យអ្នកទាំងអស់គ្នាមើលនៅក្នុងបន្ទប់នៅក្នុងនឹងថាមានអីខ្លះតែសាមថងថាពេលចេញមកខាងក្រៅទាំងពីរនាក់ហ្នឹងផ្លេចយកសោបន្ទប់មកអញ្ចឹងយើងត្រូវទៅខាងរីសតដើម្បីឲ្យគាត់ជួយមកបើកទ្វារបន្ទប់តែឥឡូវយើងចាប់ដើមមើលខាងក្នុងទាំងអស់គ្នានៅខាងក្នុងវីឡាគឺមានបន្ទប់ធំទូលាយដែលគាត់ស្អាតមើលទៅមានភាពប្រណិតបែបអភិជនហ្មងហើយនេះគឺជាកន្លែងលាងបន្លែអីណានេះគឺថ្នាំលត់ថ្មិញមានជ្រះមានក្រាស់អីជាដើមនិងឆ្នាំងដាំទឹកអគិសនីខាងក្រោមនេះវិញគឺមានមីនីបាក្នុងទូទឹកកកមានទឹកទឹកក្រួយបៀរហើយខាងលើគឺមាននំនិងកែវជាដើមខាងឆ្វេងនេះវិញគឺលាបូលាងដៃពេលឡើងលើទឹកយើងនឹងឃើញមានបន្ទប់ទទួលភ្ញៀវមួយ
មានបន្ទប់គេងធំមួយដែលអាចមើលទេសភាពទៅខាងក្រៅបានដូចគ្នាមានវេរ៉ង់ដាដ៏ធំនៅខាងក្រៅមានអាងហែលទឹកបែបឯកជនមានគ្រែគេងពីរបែបទៅមាត់សមុទ្រមានតុសម្រាប់ញ៉ាំអាហារជុំគ្នាហើយក៏មានចណ្ដាលចោះទៅលេងទឹកសមុទ្រថែមទៀតផងសម្រាប់នៅចុងគេនេះវិញគឺជាទីតាំង lobby ហើយនិង restaurant ដែលធំទូលាយសម្រាប់ទទួលភ្ញៀវបានជាច្រើនថែមទាំងមានអាងទឹកដ៏ធំមួយទៀតយើងអាចងូតទឹកបណ្ដើរមើលទេសភាពបណ្ដើរជាមួយនឹងការមើលទេសភាពកោះផ្សេងៗហើយមានខ្យល់អាកាសសមុទ្រធំល្វឹងល្វើយយើងអាចមកអង្គុយសម្រាកលំហែនៅទីនេះបានរាល់ការស្នាក់នៅនៅខាង resort គឺមានបូកជាមួយនឹងអាហារពេលព្រឹកការធ្វើដំណើរពីផែមកកាន់ resort បើសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍មកស្នាក់នៅទីនេះអ្នកនេះអាចទៅតងភេកោះអភិជនបានដល់យប់ឡើងពួកខ្ញុំក៏នាំគ្នាជិះកង់ចេញពី resort ហៅឯងញ៉ាំនៅក្នុងភូមិដំបូងគឺចូលទៅកន្លែងលក់ចាប់ហួយទិញចាទៀសទុកអាំងសាច់ហើយទិញកូកាមួយយោទៀតទុកញ៉ាំហើយក៏បន្តរហូតទៅដល់កន្លែងលក់សាច់គោឡើងភ្នំហើយក៏ជិះកង់មកសម្រាកនៅ resort វិញសួស្តីថ្ងៃនេះគឺជាថ្ងៃទី2នៅលើកោះស្ដេចតើឥឡូវយើងទៅញ៉ាំអាហារពេលព្រឹកទាំងអស់គ្នាឥឡូវដាក់នំប៉័ងបន្តិចមីបន្តិចទឹកខូចទឹកដោះគោអីហ្នឹងញ៉ាំហើយក៏នាំគ្នាទៅថតរូបលេងនិងមកងូតទឹកលេងនៅអាងទឹកឃើញទឹកថ្លាពេកទប់ចិត្តអត់បានក៏ចុះទៅលេងទៅនិយាយទៅទឹកហែកហើយស្រួលលេងទៀតតើឥឡូវយើងដល់ម៉ោងញ៉ាំបាយថ្ងៃត្រង់ខ្ញុំចាប់ផ្ដើមមកកាត់ភ្លើងហើយរៀបចំបាយបន្លែនិងសាច់ជាដើមចង់និយាយថាអែមែនតែនមកអាំងសាច់នៅមាត់សមុទ្រហើយបែបទេសភាពអីចឹងបាយាកាសកប់ខ្លាំងមែនតែនហ្មងហើយយើងមានទាំងម្ហូបឆ្ងាញ់ថែមទៀតសាច់នេះគឺពួកខ្ញុំបានពីខាងប្រែមីតនិយាយពីថាសាច់វិញគឺទន់ឆ្ងាញ់មានគុណភាពខ្ពស់ញ៉ាំហើយគឺចង់ញ៉ាំទៀតហ្មងឥឡូវយើងចាប់ផ្ដើមញ៉ាំបាយជ្រាជ្រាបែបអភិជននៅមាត់សមុទ្រម្ដងបន្ទាប់ពីញ៉ាំហើយឥឡូវពួកខ្ញុំរៀបចំអីវ៉ាន់ដើម្បី check out ឡើងទៅកោះអំពិលម្ដងអញ្ចឹងពួកខ្ញុំមកអង្គុយលេងនៅ lobby ចាំទូកគេមកយកដល់ពេលទូកមកក៏នាំគ្នារៀបចំអីវ៉ាន់ឡើងទៅលើទូកហើយក៏ say goodbye កោះអភិជនហើយ see you soon កោះអំពិល full moon resort ជីពីកោះស្ដេចទៅកោះអំពិលប្រហែលជា10នាទីពេលមកដល់ភ្លាមអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺការថ្មជាច្រើនដែលនៅខាងក្រុមស្ពាននោះគឺស្អាតស្អាតមែនទែនចូលមកគឺដាក់ welcome drink គេបន្តិចហើយរៀបអីវ៉ាន់ទៅ check in នៅក្នុងបន្ទប់ទេសភាពនៅលើកោះវិញគឺស្អាតមែនទែនសម្បូរទៅដោយធម្មជាតិតែម្ដងសំខាន់មានទឹកសមុទ្រមានការថ្មឲ្យមើលឥឡូវខ្ញុំមកដល់ Beach Villa ចំបៃហើយគ្រាន់តែផ្លូវចូលទៅក្នុង Villa ហ្នឹងក៏ស្អាតដែរអញ្ចឹងឥឡូវខ្ញុំនឹងរួមធ្វើឲ្យអ្នកទាំងអស់គ្នាមើលផ្ទះនេះគឺធំតែម្ដងនៅខាងមុខមានកន្លែងអង្គុយលេងចូលមកដល់ខាងក្នុងក៏មានសាឡុងអង្គុយលេងដែរបែរទៅមាត់សមុទ្រហើយខាងនេះវិញគឺមានមីនីបាមាននំមានទូទឹកកកនិងភេសជ្ជៈជាច្រើនអ្វីដែលអែមជាងគេហ្នឹងគឺមាន Welcome Fantasy Trip ផងដែរដែលគេដឹកគាត់ចេញពីស្រុកឈើនិងផ្កាស្រស់ស្រស់ចូលមកដល់ខាងក្នុងទៀតក៏មានសាឡុងសម្រាប់អង្គុយលេងមានតុសម្រាប់អង្គុយធ្វើការផងដែរតោះឥឡូវយើងបើកចូលទៅកាន់ទ្វារខាងក្រោយវិញម្ដងនៅខាងឆ្វេងដៃយើងមានកន្លែងតុបតែងខ្លួនកន្លែងដាក់អីវ៉ាន់និងកាបូបស្ពាយហើយខាងឆ្វេងវិញមានទូខោអាវកន្លែងដាក់ស្បែកជើងបង្គន់និងបន្ទប់ទឹកអ្វីដែលពិសេសមួយទៀតនោះគឺមានអាងងូតទឹកនៅខាងក្រៅយើងអាចត្រាំទឹកលេងបណ្ដាលនិងរីករាយជាមួយនឹងបរិយាកាសនៅខាងក្រៅនេះបានតោះឥឡូវយើងទៅជិះទូកាយ៉ាក់មើលផ្កាថ្មវិញម្ដងនេះជាលើកទី1ដែលខ្ញុំបានជិះទូកាយ៉ាក់ថ្លាបែបនេះទៅមើលផ្កាថ្មអំបដាមើលទេសភាពបដានិយាយទៅពិសេសខ្លាំងមែនទែនបន្ទាប់ពីហ្នឹងមកយើងក៏មកលាងខ្លួននៅកន្លែងយើងគេងវិញហើយក៏រៀបចំឆុងមីញ៉ាំហើយឈៀជាមួយនឹងកូកាអង្គុយមើលមាត់សមុទ្រយប់ឡើងយើងក៏ចាប់ផ្ដើមទៅរ៉េស្តូរ៉ាន់ទៀតហើយដើម្បីទៅញ៉ាំអាហារពេលយប់ខ្ញុំអូដឺម្ហូបពីរមុខមានដូចជាអប់មីសួរគ្រឿងសមុទ្រហើយនឹងមឹកបំពងតើឥឡូវឈៀមួយញ៉ាំហើយយើងក៏នាំគ្នាទៅលេងនៅខាងក្នុងរីសតដើររើសសំបកក្រមនៅតាមឆ្នេរសមុទ្រហើយបន្ទាប់មកក៏ចូលដល់ព្រលឹមថ្ងៃទី2
ពួកយើងក៏ត្រូវដើរទៅរេស្តូរ៉ង់ទៀតហើយទៅញ៉ាំអាហារពេលព្រឹកសំខាន់លើកនេះបានជួបមិត្តភក្តិទៀតចេញមកវិញពួកខ្ញុំក៏បានជិះកង់លេងពេញរីសតហើយមកអង្គុយមើលផ្កាថ្មនៅខាងក្រោមបន្ទាប់មកពួកខ្ញុំក៏ញ៉ាំអាហារថ្ងៃត្រង់ហើយរៀបចំឲ្យបានឡើងទូកដើម្បីជិះទៅផែកោះស្ដេចវិញនៅពេលដែលឡើងមកដល់ក៏ទិញកូកាមួយយួរទៀតទុកញ៉ាំនៅភ្នំពេញចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់តើឥឡូវយើងមានសំណួរខ្លះអ្នកទាំងអស់គ្នាហើយសូមជួយខមមិនរូបបេះដូងនៅខាងក្រោមវីដេអូនេះហើយជួយ Like និង Share វីដេអូនេះឲ្យបានច្រើនអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ